ជំរាបសួរបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសក៏សូមជំរាបសួរទៅដល់បងប្អូនដែលគាត់ជាអតិជនចារបស់ខាងខ្ញុំក៏ដូចជាបងប្អូនដែលមិនតន់ជាអតិថិជននេះចាបងប្អូនដែលប្រើសារាយសមុទ្រ spirulina គាត់កំពុងតែប្រើនៅបងប្អូនដែលកំពុងតែចង់ប្រើកំពុងតែស្វែងរកក្រុមហ៊ុនណាដែលមានតម្លៃធូរថ្លៃថ្ងៃនេះខ្ញុំមានដំណឹងចាអំពីសារាយសមុទ្រ spirulina ជម្រាបជូនបងប្អូនតម្លៃពិសេសហើយបងប្អូនឥឡូវនេះចាដោយខាងក្រុមហ៊ុនគឺមានការសហការចាសហការជាមួយនឹងរោងចក្រខាងក្រៅប្រទេសគឺយកមកតបពីរោងចក្របងប្អូនណាអញ្ចឹងបងប្អូនទិញសារាយសមុទ្រ spirulina នេះចាទិញពីខាងក្រុមហ៊ុនគឺដោយបងប្អូនទិញតបពីរោងចក្រដល់អត់មានឆ្លងកាត់ឈ្មោះកណ្ដាលអត់មានឆ្លងកាត់អីច្រើនធ្វើឲ្យបងប្អូនទិញក្នុងតម្លៃថ្លៃទេចាវាអត់មានច្រើនសំញ៉ាំអញ្ញាអញ្ញៃច្រើនគឺបងប្អូនទិញដូចតបពីខាងរោងចក្រដោយសារក្រុមហ៊ុនគឺផ្ដាច់មុខមកស្រុកខ្មែរខាងក្រុមហ៊ុនខ្ញុំគឺផ្ដាច់មុខតែក្នុងប្រទេសកម្ពុជានិយាយទៅផ្ដាច់មុខទូទាំងអាស៊ីចាអញ្ចឹងយើងមានរោងចក្រយកនៅខាងក្រៅប្រទេសធានាជូននៅគុណភាពនិងតម្លៃជូនបងប្អូនខ្មែរប្រើប្រាស់ក្នុងតម្លៃមួយសមរម្យអាចទទួលយកបានដែលបងប្អូនខ្មែរគាត់ប្រើបានទាំងគ្រួសារចាឥឡូវនេះមិនត្រឹមប្រើមួយគ្រួសារទេបងប្អូនអាចប្រើ2 3 4 5គ្រួសារពួកបងប្អូនគឺមានសាច់ញាតិច្រើនណាស់ចាមួយគ្រួសារមានច្រើនអ្នកអញ្ចឹងមែនគាត់មិនចង់ប្រើទេតែមិនដឹងថាមានលុយណាទៅទិញប្រើដែលសារកន្លងមកក្រុមហ៊ុនមួយចំនួនលក់ថ្លៃឥឡូវនេះក្រុមហ៊ុនលក់ជូនគិតជាគីឡូជូនបងប្អូនដើម្បីឲ្យបងប្អូនកាន់តែមានឱកាសប្រើឲ្យបានគ្រប់គ្រួសារហើយគ្រួសារហ្នឹងក៏មិនមែនតែមួយទៀតដូចខ្ញុំនិយាយអញ្ចឹងគឺ3 4 5គ្រួសារចាគឺប្រើឲ្យពេញទឹកពេញដីហ្មងចាសារ៉ាយសមុទ្រ spirulina មកដល់សម័យកាលនេះដំណាក់កាលនេះអត់គួរត្រូវទិញថ្លៃទៀតទេចាជាផលិតផលមួយដែលល្បីទូទាំងពិភពលោកសូមបញ្ជាក់បងប្អូនសារ៉ាយសមុទ្រ spirulina ដែលខ្ញុំយកមកនេះគឺមានការទទួលស្គាល់ការត្រួតពិនិត្យចុះបញ្ជីអីត្រឹមត្រូវចាទាំងក្រុងចាក់នៅក្រៅប្រទេសនិងចូលមកស្រុកខ្មែរចាគឺមានការទទួលស្គាល់ពីក្រសួងសុខាភិបាលចានេះបងប្អូននេះវិជីការចាវិជីការ spirulina ហើយសូត្រ spirulina នឹងត្រូវឲ្យខ្លះចា spirulina នឹងត្រូវច្រើនចាសម្រាប់សុខភាពបងប្អូនរាប់តាំងពីកាពះពោះវៀនរោគស្ត្រីធ្លាក់សក់ដប់សាច់ដុំគឺទឹកនោមផ្អែមលើឈាមក្មេងចាស់ប្រើបានស្ត្រីមានផ្ទៃពោះអំបៅដល់កូនប្រើបានឈឺមិនឈឺប្រើឲ្យដើម្បីឲ្យប្រព័ន្ធការពាររាងកាយខ្លាំងមាំស៊ាំជាមួយមេរោគតបតជាមួយមេរោគកាយសាហាវទៅពងបានចាអ្នកមានជំងឺអីទៀតគាត់ខ្សោយឆាប់ផត់ខ្វះក្រពឈាមក្រហមគេមិនលក់ចុកដៃចុកជើងឡើងជាតិអាស៊ីតបញ្ហាបបាក់បាត់ជើងឬដុំបាត់គាត់មានបញ្ហាស្ត្រីរបស់យើងគឺច្រើនតែគាត់មានបញ្ហាដែលគាត់រាំងរដូវឈាមគាត់ក្តៅធ្វើឲ្យគាត់អត់មានកូនគាត់បញ្ហាតាំងពីបេះដូងថ្លើមសួតលំពេងបញ្ហាប្រមាត់តម្រងនោមហើយលាកតម្ងនោមទៅបងប្អូនបញ្ហាអីជាច្រើនទៀតលើឈាមនេះមួយតបិតសរសៃឈាមស្លាប់មកជាមានខ្លួនក៏ខ្ញុំជាបាក់បានដែលជោគជ័យជាមួយសារាយសមុទ្រ spirulina មានច្រើនទៀតអត្ថប្រយោជន៍គឺ100គុណបងប្អូនណាចាឥឡូវមើលតម្លៃសម្រាប់តម្លៃវិញចាមកកត្រកនេះមាន4កំប៉ុងណាគឺទម្ងន់1គីឡូណាគឺទម្ងន់1គីឡូសម្រាប់ spirulina ខ្ញុំ1គីឡូ4000គ្រាប់បងប្អូនណាទម្ងន់1គីឡូចាអញ្ចឹងយកដាក់លើអញ្ជីបងប្អូនមើលផ្នែកអញ្ជីណាផាត់តាំងសបកទាំងអស់ទៅចាតាំងសបកកំប៉ុងហើយនឹងកញ្ឆែងនេះគឺវា1គីឡូ1គីឡូ1គីឡូ75ខាំបងប្អូនណាចាចំនួនគ្រាប់គឺដឹងតែ1គីឡូ4000គ្រាប់សម្រាប់1គីឡូចាបើបងប្អូនប្រើម្នាក់ឯងវិញគឺបានជិតមួយឆ្នាំណាបងប្អូនចាអស់តែ100ដុល្លារទេធូរថ្លៃមែនទែនចុះបងប្អូនមិនគួរប្រើម្នាក់ឯងទេចាក្នុងគ្រួសារមានប្រមាណអ្នកឲ្យប្រើប៉ុណ្ណឹងព្រោះអត់ប្រកាន់វ័យអត់ប្រកាន់អពេវេលាអត់ប្រកាន់ថាឈឺមិនឈឺគឺប្រើបានគ្រប់កលៈទេសៈទាំងអស់សូម្បីតែស្ត្រីដែលកំពុងតែពពុះនឹងអំបៅដោះកូនចាហើយសូមបញ្ជាក់គឺមានការទទួលស្គាល់ចាពីគុណភាពពីផលប៉ះពាល់អីសម្រាប់ភ្ញៀវគឺគ្មានទេសម្រាប់អ្នកប្រើប្រាស់គឺអត់មានទេណាចាអញ្ចឹងបងប្អូនទិញ1គីឡូ100ដុល្លារបងប្អូនទិញប្រើលក្ខណៈ2 3 4 5គ្រួសារឡើយបងប្អូនទិញ5គីឡូ5គីឡូថែមជូន1គីឡូណា5គីឡូថែមជូន1គីឡូបងប្អូនទិញ10គីឡូថែមជូន3គីឡូណាចាទិញ10ថែម3គីឡូទិញ20គីឡូថែមជូន7គីឡូជូនបងប្អូនទិញ10គីឡូថែមជូន3គីឡូបងប្អូនទិញ10គីឡូថែមជូន3គីឡូទិញ20គីឡូថែមជូន7គីឡូចាម្ដងទៀតបងប្អូនណា1គីឡូ100ដុល្លារ1គីឡូនេះគឺមាន4000គ្រាប់ទិញ5គីឡូថែមជូន1គីឡូទិញ10គីឡូថែមជូន3គីឡូទិញ20គីឡូថែមជូន7គីឡូសម្រ
ាប់បងប្អូនចង់ទិញយកទៅផ្ដាច់ខេតចាផ្ដាច់ខេតបងប្អូនចង់ធ្វើនេះចង់គេហៅថាធ្វើ brand ខ្លួនឯងណាចាប្រើឈ្មោះម៉ាកយីហោខ្លួនឯងបងប្អូនទិញផ្ដាច់ខេតបងប្អូនទិញចាប់ពី50គីឡូឡើងបងប្អូនទិញចាប់ពី50គីឡូឡើងថែមជូន20គីឡូទិញ100គីឡូថែមជូន50គីឡូទិញដល់500គីឡូគឺថែមជូនដល់ទៅ300គីឡូទិញ600ថែម300គីឡូសម្រាប់បងប្អូនកាត់យកទៅផ្ដាច់ខេតមួយមួយរបស់បងប្អូនហើយសម្រាប់អ្នកដែលចង់ផ្ដាច់ប្រទេសចាផ្ដាច់ប្រទេសទៅប៉ៃអាស៊ីណាចាផ្ដាច់ប្រទេសយកពីខាងរោងចក្ររបស់ខ្ញុំទិញ1000គីឡូស្មើនឹង1តោនណាបងប្អូនទិញ1តោន1000គីឡូនឹងថែមជូនរហូតដល់700គីឡូចាក្នុង1គីឡូគឺ100ដុល្លារអញ្ចឹងបងប្អូនទិញយកទៅលក់ទិញយកទៅប្រើចង់ផ្ដាច់ខែផ្ដាច់ប្រទេសចាគឺតម្លៃផ្ទាល់បងប្អូនត្រូវជ្រើសរើសយកក្រុមហ៊ុនដែលមានរោងចក្រចាដែលមានសហការជាមួយរោងចក្រយកតម្លៃមួយដែលស័ក្តិសមសមរម្យចាសម្រាប់បងប្អូនខ្មែរទទួលយកបានហើយសូមបញ្ជាក់ណាសម្រាប់សារាយសម្បត្តិ spirulina របស់ខ្ញុំនេះខ្ញុំធានាជូននៅគុណភាពនិយាយជាគីឡូនេះមិនមែនបងប្អូនក៏ទៀមទារកថងច្រកអីណាចាអាស្រ័យណាគឺមានកំប៉ុងមានអីត្រឹមត្រូវដោយសារ spirulina របស់ខ្ញុំចាត្រូវឆ្លងកាត់ការត្រួតពិនិត្យពីក្រសួងសុខាភិបាលទាំងក្រៅប្រទេសទាំងក្នុងប្រទេសបើសិនជាមិនមានការវេចខ្ចប់អីត្រឹមត្រូវមានស្តង់ដារអនាម័យក្រសួងក៏អត់អនុញ្ញាតឲ្យលក់ទេអញ្ចឹងបងប្អូនចាកុំសួររកច្រកថងច្រកអីដឹងតែថាខ្ញុំគិតជាគ្រាប់ឲ្យបងប្អូនគឺគ្រប់ចំនួនក្នុង1គីឡូគឺមាន4000គ្រាប់ឥឡូវនេះគឺមាន4កំប៉ុងធំៗនេះណាចា1200គ្រាប់2កំប៉ុងនិង800គ្រាប់2កំប៉ុងគឺសរុបបាន1គីឡូ4000គ្រាប់អញ្ចឹងបងប្អូនចង់សាកសួរព័ត៌មានបន្ថែមសូម inbox មកក្នុង page ឬក៏ទាក់ទងលេខទូរស័ព្ទដែលនៅលើវីដេអូនេះគឺមានខាប់សិនណាគ្រូរត់ឡើងបងប្អូនទិញយកទៅលក់ទិញយកទៅប្រើគឺបងប្អូននឹងទទួលបានអត្ថប្រយោជន៍ចំណេញច្រើនណាចំណេញទាំងសេដ្ឋកិច្ចគ្រួសារបងប្អូនយកទៅលក់រកចំណូលបានបន្ថែមឥឡូវនេះឈប់ខ្វល់រឿងថាអត់លុយទិញប្រើតម្លៃកាន់តែធូរថ្លៃព្រោះក្រុមហ៊ុនសហការមួយរោងចក្រក្រុមហ៊ុនខ្ញុំជារោងចក្រអញ្ចឹងបងប្អូនទិញក្នុងតម្លៃរោងចក្រมันបាច់ទិញក្នុងតម្លៃថ្លៃដែលឆ្លងកាត់ឈ្មោះច្រើនតង់มันបាច់ជិះយន្តហោះទៅទិញផលិតផលនៅក្រៅប្រទេសណាចាបងប្អូនដឹងថាទិញពីខាងខ្ញុំក៏ដូចទិញផ្ទាល់ពីរោងចក្រអត់មានហានិភ័យបើសិនជាបងប្អូនទៅទិញនៅក្រៅប្រទេសក៏បងប្អូនត្រូវមានហានិភ័យច្រើនណាអញ្ចឹងទុកចិត្តជាមួយខាងក្រុមហ៊ុនទាំងតម្លៃទាំងគុណភាពចាប្រញាប់តាក់តងមកឥឡូវណាចា